ាសូមជម្រាបសួរតាបងប្អូនអតិជនរបស់ហាងលក់សម្លៀកបំពាក់ Little Fashion និងបងប្អូនដែលនិយមតាមដានជាមួយនឹងការ live video ជិះពីផេក Little Fashion ផងដែរសម្រាប់នៅវេលាម៉ោង 6:00 កន្លះនេះយើងខ្ញុំទាំងពីរអ្នកនឹងធ្វើការ live បង្ហាញជាមួយនឹងម៉ូដសម្លៀកបំពាក់នារីដែលជាម៉ូដថ្មីថ្មីទៅតែនាំចូលនៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងហើយនៅមួយក៏ចង់មកជម្រាបជូនជាមួយនឹង promotion សម្រាប់រដូវបុណ្យណូអែលហើយនឹងសម្រាប់ចុងឆ្នាំនេះគឺយើងនឹងធ្វើការបញ្ចុះតម្លៃជូនបងប្អូនដែលគាត់មានជាការសមាជិកចំនួន 30% និងមានការបញ្ចុះតម្លៃជាមួយនឹងទំនិញនៅក្នុងហាងក៏ទៅដល់ 85% ឯណោះអញ្ចឹងបងប្អូនគាត់អាចធ្វើការអញ្ជើញមកដល់ហាងផ្ទាល់ក៏បានឬក៏បងប្អូនគាត់ទិញទំនិញតាមអនឡាញក៏បានដែរដែលនឹងទទួលបានការបញ្ចុះតម្លៃ 30% នៅពេលដែលឬទៀតថាបើសិនបងប្អូនគាត់តមានជាការអាចចំណាយទិញឲ្យគ្រប់ $50និងទទួលបានការបញ្ចុះតម្លៃ 30% ភ្លាមហើយនឹងបានជាការសមាជិកប្រើបានរយៈពេល1ឆ្នាំពេញតែម្ដងចា៎ហើយឥឡូវនេះនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូដឈុតនៅលើខ្លួននេះខ្ញុំវិញម្ដងជាមួយនឹងឈុតនេះគឺជាប្រភេទឈុតថ្មីដែលទៅតែនាំចូលដូចគ្នាណាគឺជាប្រភេទឈុតអាចជាប់ខោអញ្ចឹងបងប្អូនគាត់អាចធ្វើការពាក់ជាប្រចាំថ្ងៃក៏បានឬក៏បងប្អូនគាត់អាចធ្វើការពាក់ទៅដើរលេងសមុទ្រក៏បានដែរចា៎ហើយឈុតនេះវិញគឺគេធ្វើជាប្រភេទឈុតខោជើងវែងណាតែគេលេងធ្វើជាប្រភេទរាងស៊ិចស៊ីនៅពីខាងមុខបែបនេះហើយគេធ្វើជាប្រភេទដៃតូចហើយក៏រាងស្រួចនៅពីខាងមុខចា៎គេធ្វើជាប្រភេទរាងស៊ិចស៊ីនៅពីខាងមុខវិញដែលនៅខ្លាំងខ្លាចចង្កេះវិញគឺគេលេងធ្វើជាប្រភេទចង្កេះកស៊ូអញ្ចឹងបងៗក៏ងាយស្រួលក្នុងការពាក់ទោះញ៉ាំអីឆ្អែតទៅក៏តឹងដែរព្រោះអីយើងលេងធ្វើជាកស៊ូរាងយឺតអញ្ចឹងណាចា៎ដែលសាច់វិញគឺជាប្រភេទសាច់ទន់ហើយរាងឡូងហើយរាងឡោះជាមួយនឹងសាច់នេះចា៎សាច់ត្រជាក់ដែលសម្រាប់សម្រងវិញនិយាយទៅគឺសម្រងខោគឺដល់លើប្រអប់ជើងយើងតែម្ដងអត់ស្ទើរទេទោះបីជាបងៗក៏ធ្វើការដាក់ជាមួយនឹងស្បែកជើងកែងទៀតក៏ស្ទើរដែរណាចា៎និយាយទៅគឺស្អាតសម្រាប់បងបងគាត់អាចធ្វើការពាក់និយាយទៅមកស្អាតតែម្ដងពាក់ខ្លួននឹងរៀងចាហើយសម្រាប់ពណ៌វិញគឺមាន2ពណ៌ដូចគ្នាណាតែគេ highlight ធ្វើជាប្រភេទមានស្លឹកឈើនៅលើផ្កាលើសាច់អាផ្កាតែម្ដងចាហើយសាច់កណ្ដាលគឺជាប្រភេទសាច់រៀងស្អាតណាសាច់បែបនេះសាច់រៀងហាប់ហើយសាច់ឡើងត្រជាក់តែម្ដងវាស្រួលក្នុងការពាក់មែនតើចាពាក់ទៅគឺឃើញរៀងបងបងស្អាតទេជាមួយនឹងម៉ូដនេះណាចាតែមាន2ពណ៌ពណ៌ទឹកបិចហើយនឹងពណ៌រៀងទឹកខូចចាំពណ៌ទឹកបិចនិងពណ៌ទឹកខ្រួយនៅលើខ្លួននេះខ្ញុំនេះបងបងគាត់អាចទុកការលើសយកពណ៌មួយណាក៏បានដែរពីរពណ៌នេះគឺស្អាតដូចគ្នាណាសម្រាប់បងបងគាត់ចូលចិត្តចា៎ណា6នៅលើចា៎ឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងលេខកូដតែម្ដងតែតម្លៃវិញគឺមានតម្លៃ $12មានជាការសមាជិកគឺនៅសល់តែ $8.40តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងពេញចិត្តអាចថតជាមួយនឹងលេខកូដនឹងហាងផ្ញើទៅកម្មភ័យ Little Fashion ខាងក្រុមការងារក៏នឹងធ្វើការដាក់កម្មងជូនបងភ្លាមៗតែម្ដងចា៎ដែលទំហំគឺមានពីទំហំ L រហូតដល់ទំហំ XL សម្រាប់បងបងធ្វើការជ្រើសរើសផងដែរចា៎ចា៎ឥឡូវជាបន្តនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងប្រភេទដែលកណែសូមបង្ហាញជាមួយនឹងម៉ូដផងដោយសារតែយើងទៅនៅអញ្ចឹងទៅគឺដើម្បីឲ្យបងបងងាយស្រួលក្នុងការមើលម៉ូដណាដែលម៉ូដខោនេះចា៎ដែលបងបងគាត់ពាក់ទៅគឺមានអារម្មណ៍ថារៀងខ្លុបលក្ខណៈថារៀងខ្លុំស្រួលខ្លួនមែនតើជាមួយនឹងម៉ូដមួយនេះណាដែលគេធ្វើជាប្រភេទខោសាច់បែបរៀងលាតពណ៌ខ្មៅអញ្ចឹងសម្រាប់បងបងដែលជាទូទៅគាត់ចូលចិត្តជាប្រភេទលក្ខណៈដូចថាម៉ូដបែបរៀងលាតលាតអត់មានជាលក្ខណៈលហែកឬក៏ម៉ូដអីញ៉ៃៗច្រើនអាចធ្វើការកំងតេងបានដែលគេលេងម៉ូដបែបចាម៉ូដជើងវែងតែម្ដងគឺដល់ផុតជើងណាផុតកជើងចាជាមួយនឹងម៉ូតមួយនេះហើយពេលដែលបងបងគាត់ជ្រើសរើសត្រូវជាមួយនឹងទំហំចង្កេះគឺឃើញរាងស្អាតទៀតជាមួយនឹងម៉ូតប្រភេទខោខូវប៊យមួយនេះណាចាពណ៌រាងខ្មៅពណ៌រាងក្រមៅ
ដែលនៅលើខ្លួននេះខ្ញុំនេះគឺទំហំ XS ហើយយើងមានរហូតដល់ 2XS រហូតដល់ទំហំ online នោះអញ្ចឹងសម្រាប់បងបងដែលជាទូទៅគាត់ពាក់ធំ S អញ្ចឹងក៏អាចជ្រើសរើសធំទំហំ XS បានដែរព្រោះចង្កេះខោគឺអត់ទូលធំជាងគ្នាម៉ែនេះព្រោះគេធ្វើជាប្រភេទរៀងហបរៀងហើយគេធ្វើជាប្រភេទលក្ខណៈសាច់បែបរៀងយឺតណាអញ្ចឹងសម្រាប់បងបងដែលគាត់ចង់កម្មង់ទិញជាមួយនឹងប្រភេទខោកបយនេះអាចកម្មង់ទិញបានដែលតម្លៃពេញគឺ24ដុល្លារបងបងមានជាការសមាជិកបញ្ចុះ 30% សល់16ដុល្លារ8កាក់បើសិនជាបងបងចង់កម្មង់ទិញអាចខលជាមួយនឹងលេខកូដនេះផ្ញើសារចូលក្នុង page Little Fashion ឬខលទៅអ្នកដំណងលេខទូរស័ព្ទទាំង4ខ្សែដើម្បីខាងក្រុមការងារក៏ដាក់កម្មង់ជូនបងបានលឿនឥឡូវជាបន្តសូមបង្ហាញជាមួយនឹងប្រភេទម៉ូតអាវវិញម្ដងដែលជាប្រភេទអាវបែបសម្លៀកស្មាដែលចាអាវបែបចងពង់ចាសូមតបដែលម៉ូតនេះគេធ្វើជាប្រភេទលក្ខណៈ2ជាន់នេះមានរំភាយនៅខាងលើនេះហើយចំពោះសាច់កណាត់ផ្នែកខាងលើគេធ្វើជាប្រភេទសាច់កស៊ូចាកស៊ូយឺតដែលនេះថាម៉ូតនេះគឺយឺតបែបលក្ខណៈថាយឺតបែបងាយស្រួលក្នុងមិនពិបាកដល់បងបងដែលគាត់ដូចថាមានអារម្មណ៍រឹងតឹងខ្លាំងឬក៏គាត់ខ្លាចពេលដែលហឹបនឹងខ្លួនតើគឺចេញស្នាមខ្លួនទេចាស់ស្នាមនៅលើខ្លួននេះណាដែលគេធ្វើជាប្រភេទសាច់បែបរាងលោងហើយគេធ្វើរាង highlight ឆ្នូតពណ៌សជាមួយនឹងពណ៌ទឹកសមុទ្រចាស់ចំពោះសម្រងចាស់សម្រងគឺវែងណាគឺនិយាយទៅគឺពុកវែងប្រវែងនេះអញ្ចឹងបើសិនជាបងបងដែលគាត់និយាយថាចង់ពាក់ជាមួយនឹងប្រភេទលក្ខណៈខោចង្កេះខ្លីឬក៏ខោចង្កេះវែងក៏បានយើងចង់ទៅនុយក៏បានអត់ទៅនុយក៏បានឬក៏បងបងគាត់ពាក់ជាមួយនឹងប្រភេទលក្ខណៈម៉ូតសពតអីក៏បានដែរសម្រាប់ម៉ូតនេះគឺអត់រើសទេយើងពាក់ជាប្រចាំថ្ងៃឬក៏បងបងគាត់ពាក់ទៅដើរលេងក៏ឃើញស្អាតដែរណាតែពីខាងមុខហើយនឹងពីខាងក្រោយគឺដូចគ្នាតែម្ដងចាអញ្ចឹងសម្រាប់បងបងដែលចង់កម្មង់ទិញអាចកម្មង់ទិញបានជាមួយនឹងម៉ូតមួយនេះដែលយើងមានតែ1000នឹងទេប៉ុន្តែយើងមានទំហំឲ្យបងបងគាត់ជ្រើសរើសគឺមានទំហំ S អមហើយនឹងទំហំ L ដែលនៅលើខ្លួននេះខ្ញុំនេះគឺទំហំ S ណាលេខតូចបំផុតចាលេខតូចនេះគឺយើងពាក់ទៅគឺបែបឃើញយើងលងបែបហ្នឹងចាអញ្ចឹងបើសិនជាបងបងនៃគាត់ដូចថាចង់អត់ចង់ឃើញយើងលងខ្លាំងបងបងនៃគាត់ដូចថាមានគីឡូដល់ធំជាទូទៅពាក់អមអីចឹងក៏អាចជ្រើសរើសធំទំហំ S បានដែរព្រោះសាច់កណាត់ពីខាងលើជាប្រភេទសាច់កស៊ូអញ្ចឹងអាចរាប់ទៅតាមទំហំខ្លួនបងបងបានណាចាហើយឥឡូវនេះខ្ញុំសូមកម្មវិធីជាមួយនឹងម៉ូតថ្មីជាបន្តចារៀងកងបើលើរៀងក្រហមតិចសិននេះតែនេះខ្ញុំធ្វើការពាក់ជាមួយនឹងពណ៌ខ្មៅណាបងពណ៌នេះមានពណ៌មួយទៀតណាបាយចាសជាមួយនឹងឈុតនេះសម្រាប់អូមងគាត់អាចធ្វើការពាក់ជាប្រចាំថ្ងៃក៏បានឬក៏ពាក់ទៅដើរលេងក៏បានដែរចំពោះបងបងដែលមានវ័យកណ្ដាលក៏ត្រូវបងបងដែលមានវ័យជំទង់ក៏ត្រូវដូចគ្នាជាមួយនឹងឈុតនៅលើខ្លួននេះខ្ញុំនេះណាចាតែគេធ្វើជាប្រភេទឈុតកហៀងបាត់ចិត្តបែបនេះហើយសុខចំពោះនៅកន្លែងខ្លះចង្កេះនេះគឺគេធ្វើជាប្រភេទចង្កេះកស៊ូហៀងយឺតចាសអញ្ចឹងបងបងគាត់ងាយស្រួលក្នុងការពាក់ហៀងឡងតិចតិចហើយចំពោះសាច់វិញគឺជាប្រភេទសាច់ទន់ហើយហៀងរលាស់ចាស់រៀងរលាស់សាច់យើងតិចតិចទៀតជាមួយនឹងសាច់នេះដែលនៅកន្លែងផ្នែកខាងដៃវិញគឺគេធ្វើជាប្រភេទដៃរៀងធំណាចាស់គេធ្វើជាប្រភេទដៃរៀងធំហើយចំពោះខ្លួនវិញគឺគេធ្វើជាប្រភេទរៀងខ្លួនរៀងអាឡុងបែបនេះអញ្ចឹងទៅពេលរបស់បងក៏ធ្វើការពាក់ទៅគឺវាអត់ធំនឹងរៀងឯកន្លែងខាងលើនេះណាឃើញរៀងអាឡុងតិចតិចដូចជាយើងស្លៀកជាមួយខោអញ្ចឹងដូចជាយើងធ្វើការតនុយណាចាស់ហើយសម្រាប់សម្រងរ៉ូបនេះវិញគឺនៅពាក់កណ្ដាលកផ្លូវគេធ្វើជារៀងវាលតិចតិចអត់ប៉ោងខ្លាំងទេជាមួយនឹងរ៉ូបនេះណាចាស់សម្រងនេះគឺមកល្មមតែម្ដងសម្រាប់បងៗគាត់ធ្វើការពាក់
ហើយសម្រាប់ពណ៌វិញគឺមាន2ពណ៌ចាពណ៌ខ្មៅនៅលើខ្លួននេះខ្ញុំហើយនៅពណ៌ក្រហមពណ៌ក្រហមនេះគឺគេលេងទៅជាប្រភេទរៀងមានពណ៌ខ្មៅពណ៌ទឹកបិចរៀងមូលមូលពណ៌ទឹកបិចនៅលើសាច់អាបែបនេះណាចាដូចដែលនេះខ្ញុំធ្វើការបង្ហាញជូនបងអញ្ចឹងនិយាយទៅសាច់យឺតហើយសាច់អលាស់ទៀតជាមួយនឹងសាច់នេះណាចាសាច់រៀងស្អាតមែនតែនសាច់នេះសាច់ក្រាស់ល្អមែនជាប្រភេទសាច់ជាយាស្ដើងស្ដើងទេចាអញ្ចឹងបងបងគាត់អាចធ្វើការជ្រើសរើសពីពណ៌ហ្នឹងមួយណាក៏បានដែរពណ៌ខ្មៅហើយនិងពណ៌ក្រហមនេះណាចាហាក់រើសវ័យទៀតបងបងដែលមានវ័យកណ្ដាលក៏ត្រូវបងបងដែលមានវ័យជំទង់ក៏ត្រូវដូចគ្នាចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងលេខកូដដែលតម្លៃវិញគឺមានតម្លៃ13ដុល្លារមានជាការសមាជិកគឺនៅសល់តែ9ដុល្លារ10កាក់តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងពេញចិត្តអាចថតជាមួយនឹងលេខកូដនឹងហៅផ្ញើទៅកម្មភេលីថតហ្វាសិនខាងក្រុមការងារគាត់នឹងធ្វើការដាក់កំងជូនបងណាចាដល់ទំហំវិញគឺមានទំហំ XS រហូតដល់ទំហំ L សម្រាប់បងមកធ្វើការជ្រើសរើសដូចគ្នាចាឥឡូវនេះជាបន្តនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងប្រភេទលក្ខណៈអអាវមួយម៉ូដទៀតដែលជាប្រភេទលក្ខណៈអអាវបែបសាច់កណាត់ហៀងសាច់កណាត់ហៀងខើងខើងតិចតិចហើយគេលេងម៉ូដសម្រាប់បងបងដូចថាវ័យកណ្ដាលក៏ពាក់បានបងបងវ័យជំទង់ក៏គាត់អាចពាក់បានដែរព្រោះយើងអាចដូចថាលេងម៉ូដទៅនរជាមួយនឹងប្រភេទអខោឬក៏ជាមួយនឹងសពតអីក៏ឃើញស្អាតដែរម៉ូដនេះណាចាដែលគេធ្វើជាប្រភេទលក្ខណៈដៃពីរជាន់បែបរាងដៃដូចផ្កាអញ្ចឹងណាចារាងរំភាយរំភាយពីរជាន់បែបនេះដូចនេះខ្ញុំពាក់បង្ហាញជូនហើយចំពោះផ្នែកកគឺកន្លែងនេះគេធ្វើជាប្រភេទលក្ខណៈខ្សែខ្វែងចាហើយសម្រងគឺនៅធំចកេះចាធំចកេះມັນនិយាយទៅມັນលក្ខណៈថាសម្រងគឺມັນវែងມັນខ្លីគឺມັນល្មមព្រោះថានេះខ្ញុំពាក់ជាមួយនឹងប្រភេទលក្ខណៈខោមួយនេះគឺខោចកេះខ្លីហីអញ្ចឹងពាក់ទៅគឺអត់ឃើញចេញសាច់ទេចាជាមួយនឹងអាវនេះណាគឺចម្រងវាមិនល្មមស្អាតទៀតចាម៉ូតនេះហ្នឹងសាច់កណាត់ទន់ងាយស្រួលក្នុងការពាក់ដែលគេធ្វើជាប្រភេទសាច់លាតអញ្ចឹងបងបងដែលគាត់វ័យកណ្ដាលចូលចិត្តជាប្រភេទម៉ូតសាច់កណាត់បែបរាងលាតលាតហើយម៉ូតបែបរាងចាម៉ូតរាងអាវសម៉ូតលេងម៉ូតតិចតួចអីហ្នឹងអាចធ្វើការកំងទិញបានជាមួយនឹងប្រភេទអាវមួយនេះណាដែលយើងមាន3ទំហំចាមាន S M ហើយនឹងទំហំ L ដែលតម្លៃពេញ9ដុល្លារបងបងគាត់មានជាការសមាជិកបញ្ចុះ 30% នៅសល់6ដុល្លារ3កាក់អញ្ចឹងបងបងគាត់អាចធ្វើការកម្មង់ទិញបានដែលនៅលើខ្លួននេះខ្ញុំនេះគឺទំហំ S ចាទំហំ S នេះខ្ញុំពាក់គឺឃើញសម្រងហើយនឹងឃើញរៀងអលងអលងតិចតិចបែបនេះណាព្រោះម៉ូតហ្នឹងគឺយើងពាក់បែបរៀងលក្ខណៈរៀងអលងអលងអញ្ចឹងបើសិនជាបងបងគាត់ដូចថានិយាយទៅគាត់មានក្លោចូលដល់ហុកអីក៏អាចពាក់បានដែរគឺអាចជ្រើសរើសជាមួយនឹងទំហំ L ចាឥឡូវនេះខ្ញុំសូមបង្ហាញជាមួយនឹងម៉ូតអែក្រៅដែលជាម៉ូតថ្មីយើងទើបតែនាំចូលដូចគ្នាណាចានេះនេះខ្ញុំធ្វើការពាក់បង្ហាញជូនចាចាដែលម៉ូតអាវនេះគឺស្អាតហើយនិយាយទៅសាច់កណាត់គេធ្វើរាងផ្លែបែបរាងសាច់តុនតុនជាដូចជាប្រភេទលក្ខណៈសាច់រាងចាក់ចាក់ដែរណាប៉ុន្តែគេធ្វើរាងប្រហោងប្រហោងនេះរៀងប៉ាហោងប៉ាហោងប៉ុណ្ណឹងខ្យល់ដល់បែកខ្យល់ចេញចូលអញ្ចឹងបងបងគាត់ពាក់ទៅគឺរៀងលក្ខណៈថារៀងតិចស្រួលណាជាមួយនឹងប្រភេទអាក្រៅមួយនេះដែលគេមានជាហោប៉ៅទាំងសងខាងហើយចំពោះសម្រងគេធ្វើរៀងវែងគឺចុះដល់ចង្កូមចា៎ហើយសម្រាប់ម៉ូតពីខាងក្រោយជាមួយនឹងម៉ូតនេះគឺអត់មានជាឡេវសម្រាប់បិទទេគឺយើងពាក់បែបលក្ខណៈតលាក់ធម្មតាអញ្ចឹងតែម្ដងចា៎ដែលយើងមាន2ពណ៌ក្នុងការជ្រើសរើសគឺពណ៌ផ្កាឈូករៀងស្រាលដូចនេះខ្ញុំពាក់បង្ហាញហើយពណ៌ទៀតគឺពណ៌រៀងទឹកសមុទ្រចា
2000ហ្នឹងគឺស្អាតដូចគ្នាណាដែលគេលេងម៉ូដចេញមកគឺរៀងផ្លែកដែលបងបងគាត់អាចកម្មង់ទិញបានដែលយើងមានតែមួយទំហំទេគឺទំហំ24ណាហើយមាន2ពណ៌ដូចដែលនេះខ្ញុំលើកបង្ហាញជូនអញ្ចឹងទំហំ free size បងបងដែលគាត់មានកឡូធំ5ជាងទីទូចចុះខោអាចពាក់បានណាព្រោះទោះបីជាប្រភេទសាច់ចាក់រៀងយឺតមែនប៉ុន្តែកន្លែងដៃគេធ្វើរៀងដៃរៀងហឹបអញ្ចឹងខ្លាចបងបងដែលគាត់មានកឡូចូលដល់ L អីអញ្ចឹងអាចពាក់អត់ត្រូវណាអាចតឹងកន្លែងដៃចាហើយអានេះដែរខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតថ្មីជាបន្តជាមួយនឹងម៉ូតរូបនៅលើខ្លួននាងខ្ញុំនេះចាគឺអត់រើសវ័យដូចគ្នាជាមួយបងបងដែលមានវ័យកណ្ដាលក៏ត្រូវបងបងដែលមានវ័យជំទង់ក៏ត្រូវដូចគ្នាចាហើយរូបនេះក៏ស្អាតដែរណាគឺគេធ្វើពាក់ធ្វើជាប្រភេទរៀងអលក្ខណៈថារូបរៀងអលឡងដែលគេអត់ពាក់រូបនឹងរៀងទេចាអហើយគេធ្វើជាប្រភេទរូបក៏បើកចារូបជាប្រភេទរូបក៏បើកធម្មតាហើយដៃគឺជាប្រភេទអាវដៃខ្លីក៏ឯផ្នែកដៃនេះគឺគេធ្វើជាប្រភេទដៃបកបន្តិចណានៅកន្លែងផ្នែកខាងចុងដៃនេះចាដែលនៅកន្លែងផ្នែកកនេះវិញគឺគេធ្វើជាប្រភេទករៀងខ្វែងគ្នាកស្រួលរៀងខ្វែងគ្នាចាហើយណាមួយនៅកន្លែងផ្នែកចង្កេះនេះវិញទៀតគឺគេធ្វើជាប្រភេទរៀងមានជាខ្សែសម្រាប់បងបងក៏ធ្វើការចងហិតនៅកន្លែងចង្កេះនេះចាដូចជាប្រភេទខ្សែសម្រាប់ចងអញ្ចឹងណាអត់ត្រូវជាកស៊ូទេជាមួយនឹងផ្នែកចង្កេះរូបហ្នឹងចាសម្រាប់បងក៏ចងជាបូនៅពីខាងមុខណាតាមទំហំបងបងតាមម្ដងចាហើយគេលេងធ្វើជាប្រភេទហោប៉ៅទាំងសងខាងបែបនេះហើយចំពោះសាច់ក្រណាត់នេះវិញគឺស្អាតខ្លាំងណាចាសាច់ក្រណាត់ខ្លាំងល្អហើយរៀងអលាស់ទៀតហើយងាយស្រួលក្នុងការពាក់មែនតែនដែលសម្រងរូបនេះវិញគឺនៅក្រុមក្បាលជង្គង់នេះខ្ញុំចាសម្រងគឺបានល្មមនិយាយតែសម្រងនេះគឺមិនស្អាតតែម្ដងសម្រាប់បងបងក៏ធ្វើការពាក់ណាចាពាក់ជាប្រចាំថ្ងៃក៏បានឬក៏បងបងក៏អាចធ្វើការពាក់ទៅដើរលេងក៏បានដូចគ្នាព្រោះអីរូបនេះឃើញជារៀងធម្មតាប៉ុន្តែស្អាតសម្រាប់បងបងណាក៏អាចពាក់ទៅដើរលេងទៅញ៉ាំអីពេលល្ងាចបានដែលពណ៌វិញគឺមាន2ពណ៌ពណ៌ក្រហមហើយនិងពណ៌ទឹកប៊ិចដែលនេះខ្ញុំធ្វើការបង្ហាញនេះចា2ពណ៌ហ្នឹងបងបងក៏អាចធ្វើការជ្រើសរើសយកពណ៌មួយណាក៏បានដែរនិយាយទៅគឺគេពណ៌2ពណ៌គឺស្អាតដូចគ្នាណាចាពាក់ទៅគឺរៀងលើកសាច់ដូចគ្នាសាច់កណាត់ណាសាច់កណាត់រៀងក្រាស់មែនសាច់កណាត់រៀងស្ដើងស្ដើងនេះសាច់នេះសាច់ទន់ល្អហើយក្រាស់ល្អទៀតចាបងបងក៏ធ្វើការកម្មងទៅគឺដឹងតែត្រូវចិត្តតែមិនអោយជាមួយនឹងសាច់កណាត់នេះនិយាយទៅគឺសាច់កណាត់ធ្ងន់ល្អចាដែលតម្លៃវិញគឺមានតម្លៃ16ដុល្លារមានជាការសមាជិកគឺនៅសល់តែ11ដុល្លារ20សេនតែប៉ុណ្ណោះដែលទំហំវិញគឺមានទំហំ M រហូតដល់ទំហំ XL សម្រាប់បងបងធ្វើការជ្រើសរើសអញ្ចឹងបើសិនជាបងពេញចិត្តអាចថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មវិធី Little Fashion ខាងក្រុមការងារគាត់នឹងធ្វើការដាក់កម្មងជូនបងណាចា៎ហើយជាបន្តនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងប្រភេទលក្ខណៈឈុតអាវជាប់ខោដែលជាមួយថ្មីគឺតែនាំចូលក្នុងថ្ងៃនេះដូចគ្នាតែគេធ្វើជាប្រភេទលក្ខណៈអាវដៃតូចហើយជាប្រភេទលក្ខណៈម៉ូតរៀងកពាល់រៀងកស្រួចចេញម៉ូតរៀងកស្រួចបែបនេះណាដែលចំពោះផ្នែកដៃហ្នឹងគឺបងបងគាត់អាចសេរីបានណាគេមានកលិសសម្រាប់ឲ្យបងគាត់សេរីដូចថាចង់បតឹងឲ្យតឹងក្បែនឬក៏បងបងគាត់ចង់ធ្វើវិញបថយតិចក៏បានដែរជាមួយម៉ូតមួយហ្នឹងណាដែលនៅផ្នែកកន្លែងចង្កេះនេះគេធ្វើជាប្រភេទលក្ខណៈរៀងចង្កេះកស៊ូចាងាយស្រួលក្នុងការពាក់ហើយគេធ្វើជាប្រភេទខោរៀងជើងធំបែបរៀងលងលងបែបនេះដែលសម្រងគឺនៅផតចាផតកជើងតែម្ដងហើយចំពោះផ្នែកខាងក្រោយគឺរៀងវៀលដល់ដល់នេះណាចាគឺរៀងវៀលដល់ត្រឹមនេះខ្ញុំពាក់បង្ហាញជូននេះតែម្ដងមើលក្រៅក្រហមគាត់ទៅផ្លាស់បាត់តែបងចាំពេលក្រគាត់យករូបពេលតែគាត់ផ្លាស់ហើយចាំនាងខ្ញុំលើកបង្ហាញពីខាងក្រោយជូតបងម្ដងទៀតណា
តែដែលម៉ូតនេះគឺគេធ្វើជាប្រភេទលក្ខណៈពណ៌រៀងចាពណ៌ដូចដែលនេះខ្ញុំប្រាប់បង្ហាញជូនហើយគេធ្វើជាប្រភេទលក្ខណៈសាច់បែបរៀងលោងដែលបងបងដែលជាទូទៅដូចថាគាត់ពិបាកក្នុងការជ្រើសរើសជាមួយនឹងប្រភេទលក្ខណៈអាវផងខោផងឬក៏សំពត់ផងចឹងអាចធ្វើការជ្រើសរើសជាប្រភេទឈុតអាវជាប់ខោនេះផ្ទាល់តែម្ដងក៏បានដែរព្រោះយើងងាយស្រួលក្នុងការពាក់ជាប្រចាំថ្ងៃឬក៏បងបងគាត់ពាក់ទៅដើរលេងខាងក្រៅអីចឹងក៏បានដែរណាម៉ូតនេះសាច់ស្អាតសាច់កណាត់ទន់ល្លងហើយអលាស់ងាយស្រួលក្នុងការពាក់ទៀតតែយើងមានតែមួយពណ៌នឹងទេហើយមានបីទំហំមាន S M ហើយនៅទំហំ L ដែលនៅលើខ្លួននេះខ្ញុំនេះគឺទំហំ S ណាតែនេះខ្ញុំពាក់ទៅគឺឃើញបែបរៀងចាស់និយាយទៅរៀងកន្លែងទំហំជាកែនេះគឺរៀងខុសខ្លួនណាប៉ុន្តែប៉ុណ្ណឹងគឺមកល្មមតែម្ដងពួកគេធ្វើជាប្រភេទបែបរៀងលងលងចឹងយើងងាយស្រួលក្នុងការពាក់ចង់ពីខាងក្រោយហ្នឹងឯចង់ពីខាងមុខឯកពាត់ទៅរោពណ៌ក្រហមវិញមានសារអីខ្លះចារោពណ៌ក្រហមហ្នឹងគឺមាន3ទំហំបងមាន M L ហើយនិង XL ណានេះនេះខ្ញុំដាក់ទៅពួកដើម្បីបងបងគាត់ងាយស្រួលក្នុងការមើលចាយើងមាន3ទំហំមានពណ៌ទៅ3មួយទៀតហើយនោះចាមាន3ទំហំបងមាន M L ហើយ XL ណាគឺមានយើងមាន2ពណ៌មានក្រហមហើយនឹងពណ៌ទឹកបិចដែលពីខាងក្រោយគេធ្វើជាប្រភេទសាច់បែបរៀងលៀនណាគេមានម៉ូតទេប៉ុន្តែពីខាងមុខគេធ្វើម៉ូតមានខ្សែសម្រាប់បងបងគាត់ចងហឹបចង្កេះណាគឺមាន2ពណ៌មានពណ៌ក្រហមហើយនឹងពណ៌ទឹកបិចចា៎ស្លាញ់ពណ៌មួយណាក៏មកទិញពណ៌នឹងបានណាពណ៌ទឹកបិចក៏ស្អាតដែរពណ៌បែបរៀងកម្មៅចា៎អញ្ចឹងនេះខ្ញុំនឹងបង្ហាញលេខកូដជាមួយម៉ូតដែលនេះខ្ញុំកំពុងតពាក់សម្រាប់បងបងចង់ក៏មកទិញអាចថតលេខកូដនេះបានដែលតម្លៃពេញគឺ12ដុល្លារណាបើសិនមានការសមាជិកបញ្ចុះសល់8ដុល្លារ4កាក65ពាក់បានអត់បងគីឡូ65បងកពស់ម៉ែនៅបងបាត់ថបបងចកេះចូលដូចថាត្រឹម30ចូល31តិចតួចអត់ដល់ពាក់បានណាព្រោះដោយសារម៉ូតនេះគេធ្វើបែបរៀងលងលងឯងហើយណាមួយចកេះកស៊ូនឹងគឺយើងអាចពាក់ទៅគឺហឹបទៅតាមទំហំចកេះបងបានណាអញ្ចឹងបើសិនជាចកេះបងចូល31តិចតួចអីហ្នឹងអាហ្នឹងក៏អាចពាក់បានដែរណាចាហើយឥឡូវនេះដែរនេះខ្ញុំទៅកំហាងជាមួយនឹងម៉ូតឈុតចុងក្រោយផងដែរជាមួយនឹងឈុតនេះគឺជាប្រភេទឈុតអាវហើយនឹងសំពត់ចាដែលបងបងក៏អាចធ្វើការពាក់ទៅដើរលេងក៏បានឬក៏ពាក់ទៅកម្មវិធីក៏បានដែរជាមួយនឹងម៉ូតរ៉ូបនៅលើខ្លួននេះខ្ញុំនេះណាមកមកថោមកមកថោមកមកថោគីឡូ65បងអាចយកត្រឹមលេខ L បានបងណាព្រោះលេខ S នេះខ្ញុំពាក់នេះគឺរៀងចាស់រៀងឡងៗតិចតិចហើយអញ្ចឹងបងអាចយកត្រឹមលេខ L ក៏អាចពាក់បានដែរ XL 70គីឡូអូ XL ពាក់អត់ត្រូវទេបងអធិស្ឋានបងបងធីវី XL ពាក់អត់ត្រូវទេបងព្រោះម៉ូតនេះមានត្រឹម L ទេណាម៉ូតនេះខ្ញុំពាក់ចាហើយឡើងខ្ញុំចូលកម្មវិធីជាមួយឈុតនៅលើខ្លួននេះខ្ញុំវិញម្ដងចាឈុតនេះសម្រាប់បងបងគាត់អាចពាក់ទៅដើរលេងក៏បានឬក៏ពាក់ទៅកម្មវិធីក៏បានដូចគ្នាណាចាដែលគេធ្វើជាប្រភេទម៉ូតរ៉ូបដៃតូចសុំលេខកូដរ៉ូបក្រហមបន្តិចចាបងចាំខ្ញុំធ្វើការបង្ហាញជូនបងលេខកូដរ៉ូបពណ៌ក្រហមនេះខ្ញុំធ្វើការបង្ហាញណាគឺតម្លៃ16ដុល្លារមានជាកាតសមាជិកគឺនៅសល់តែ11ដុល្លារ20សេនទេជាមួយនឹងរ៉ូបហ្នឹងចា៎ទំហំគឺមានទំហំ M រហូតដល់ XL ណាប៉ុន្តែសម្រាប់ពណ៌ក្រហមហ្នឹងគឺមានតែទំហំ XL ទេពណ៌ក្រហមហ្នឹងអស់ទំហំតូចឯងនៅសល់តែទំហំ XL ទេណា
នេះខ្ញុំធ្វើការបង្ហាញជាបន្តទៀតជាមួយនឹងម៉ូតអាននេះគឺគេធ្វើជាប្រភេទដៃតូចហើយក៏ស្មើបែបនេះចា៎ដែលនៅពីខាងមុខគឺគេមានលេងជាលេវបែបនេះលេវហ្នឹងគឺគេធ្វើជាប្រភេទលេវបឆោតណាចា៎គឺគេធ្វើជាលេវបឆោតនៅពីខាងមុខហើយចំពោះសាច់វិញគឺជាប្រភេទសាច់រាងស្បៃប៉ុន្តែបងៗគាត់មិនបាច់ភ័យខ្លាចថាស្បៃហ្នឹងរាងស្គាមទេណាព្រោះអីគេធ្វើជាតំណប់រាងឡងនៅពីខាងក្នុងមកជាន់ទៀតជាមួយនឹងឈុតនេះចា៎ហើយចំពោះសពតវិញគឺគេធ្វើជាប្រភេទសពតចង្កេះខ្ពស់ចា៎គេធ្វើជាប្រភេទសពតចង្កេះខ្ពស់ហើយនៅពីខាងក្រោយវិញគឺគេលេងធ្វើជាប្រភេទលេងរូបប្រកបនៅពីខាងក្រោយហើយមានជាខ្សែបោសម្រាប់ឲ្យបងៗគាត់ធ្វើការចောင်းនៅពីខាងក្រោយទៀតជាមួយសពតនេះណាចា៎សម្រាប់សំរងវិញគឺនៅអូខេអរគុណច្រើនបងតិចទៀតក្រុមការងារគាត់នឹងធ្វើការតំណែងតំណងទៅបងដាក់កំងជូនណាចា៎ហើយសម្រាប់សំពតនេះវិញគឺសម្រងវិញគឺនៅលើកជើងនេះខ្ញុំណាដែលគេលេងធ្វើជារំភាយរំភាយ3ជាន់បែបនេះសម្រាប់បងៗក៏ធ្វើការពាក់ទៅគឺឃើញជាប្រភេទរាងវ៉ាល់ប៉ោងណាចា៎គឺគេធ្វើជាប្រភេទស្បៃហើយមានលេងជាតំណប់រាងឡូងនៅពីខាងក្នុងមួយជាន់ទៀតជាមួយនឹងឈុតនេះតឡាសួតមកបងចាំតែបងបងគាត់អាចធ្វើការពាក់ទៅកម្មវិធីខូកណាជប់លៀងអីក៏បានឬក៏បងបងគាត់អាចពាក់ដើរលេងក៏បានដែរជាមួយឈុតនេះណាសាយអំមកអសាយអំមានពណ៌ទឹកបិចបងសាយអំនៅពណ៌ទឹកបិចណាទឹកបិចក៏ស្អាតដែរបងពណ៌រៀងកម៉ៅអញ្ចឹងពាក់ទៅគឺរៀងលើខ្សាច់ចាតែតម្លៃនេះគឺមានតម្លៃ $28.75ជាមួយនឹងម៉ូតរ៉ូបនៅលើខ្លួននេះខ្ញុំដែលមានជាកាតសមាជិកនៅសល់តែ$20.13តែប៉ុណ្ណោះអញ្ចឹងបើសិនជាបងពេញចិត្តអាចថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេលីថតហ្វាសិនខាងក្រុមការងារក៏នឹងធ្វើការដាក់កម្មងជូនបងណាមាន XL អត់បងចង់សួរ XL ហ្នឹងចង់សួរម៉ូតឈុតនៅលើខ្លួននាងខ្ញុំមែនបើឈុតនាងខ្ញុំធ្វើការបង្ហាញហ្នឹងគឺអត់មាន XL ទេណាគឺមានតែទំហំ S ហើយនិងទំហំ M ឯងមានតែពីរទំហំឯងណាចាំបងមកគាត់មានកឡូខ្សែជាងអីអាចធ្វើការជ្រើសរើសជាទំហំអេសអេសបានព្រោះនៅលើខ្លួននេះខ្ញុំនេះគឺជាទំហំអេសណាចាំបងអត់មានជាទំហំទេហេរ៉ូបនៅលើខ្លួននេះខ្ញុំគឺមានតែពីរទំហំទេទំហំអេសហើយនិងអឹមបើបងមកគាត់មានកឡូប្រហែលជា46 47អីអាចធ្វើការជ្រើសរើសជាទំហំអេសបានចានៅលើខ្លួននេះខ្ញុំនេះទំហំអេសនេះមានខ្ញុំពាក់នៅរៀងអាឡុងបន្តិចទៀតជាមួយនឹងទំហំអេសនេះណាចាចា៎ហើយសម្រាប់ពេលនេះណាយើងខ្ញុំតាំងពីអ្នកក៏បានធ្វើការបង្ហាញជូនជាមួយនឹងម៉ូតថ្មីថ្មីជាងចាស់ចូលចិត្ត10ម៉ូតសម្រាប់បងបងគាត់អាចធ្វើការកំងតេងបានអាចជ្រើសរើសម៉ូតមួយណាក៏បានព្រោះយើងមានការបញ្ចុះតម្លៃជូនរហូតដល់ 30% សម្រាប់ VIP កាតសុំលេខកូដលេខកូដបងសុំលេខកូដរូបនៅលើខ្លួននេះខ្ញុំមែនបងបងហ្នឹងហើយចាំខ្លួនគេពីសុំ9ចាំបងលេខកូដរូបនៅលើខ្លួននាងខ្ញុំណាគឺតម្លៃ$28.75មានជាការសមាជិកគឺនៅសល់តែ$20.13ទេណាជាមួយនឹងម៉ូរូបនេះចាមែនរូបឯងនាងខ្ញុំច្រឡំប្រភេទឈុតអាវហើយនឹងសំពត់ចាតែទំហំមានតែពីរទំហំទេគឺទំហំ S ហើយនឹងទំហំ M ចាឥឡូវនេះខ្ញុំសូមបញ្ជាក់ជាមួយនឹងប្រម៉ូសិនម្ដងទៀតដែលបងប្អូនដែលគាត់មានជាការសមាជិកអាចធ្វើការកម្មងទិញពីឥឡូវទៅរហូតដល់ថ្ងៃ31ខែ12នេះ
គឺនឹងទទួលបានការបញ្ចុះតម្លៃ 30% ហើយសម្រាប់បងប្អូនដែលគាត់អត់មានវិជ្ជាការអាចធ្វើការជឿទំនិញមិនថាទិញទំនិញតាមអនឡាញឬក៏បងប្អូនទិញទំនិញនៅក្នុងហាងផ្ទាល់គឺឲ្យតែគ្រប់$50នឹងទទួលបានការសមាជិកប្រើរយៈពេល1ឆ្នាំហើយនឹងទទួលបានការបញ្ចុះតម្លៃ 30% ភ្លាមៗគឺចំណេញមែនតើពូជាទូទៅការសមាជិកបច្ចុប្បន្នតែ 20% ឯណាចឹងអាចកម្មងទិញពីលើទៅផងដែរហើយនេះខ្ញុំទាំងពីរអ្នកក៏សូមអរគុណចា៎សូមមកត្រាយចាំបងនេះពីខាងក្រោយណាចាំពីខាងក្រោយតែពីខាងក្រោយអានោះគឺគេធ្វើជាប្រភេទកស៊ូយឺតពីខាងក្រោយអានោះគឺគេធ្វើជាប្រភេទកស៊ូយឺតណាចាហើយសម្រាប់សពតគឺគេលេងជាលេរូបបង្កប់ហើយមានជាខ្សែបូសម្រាប់ចងនៅកន្លែងខាងក្រោយបតង់ទៀតចាចាបើសិនជាបងចង់កុំតិចអាច screen shot ជាម៉ូដែលគាត់កំពុងតពាក់នឹងក៏បានផ្ញើទៅកាន់ Pelita Fashion ទៅឬក៏បងបងតាមតំណងលេខទូរស័ព្ទទាំង4ខ្សែដែលយើងភីននៅខាងក្រោមវីដេអូ line នេះខាងក្រុមការងារគាត់នឹងធ្វើការចា check ទំនិញជូនបងហើយចាគណៈពេលនេះដែរខ្ញុំក៏សូមអរគុណទៅដល់បងបងដែលតែងតែតាមដានរាល់វីដេអូ line ជាមួយ Pelita Fashion ជួយជាមួយយើងខ្ញុំទាំងពីរអ្នកនៅវេលាថ្ងៃស្អែកជាបន្តគណៈពេលនេះយើងខ្ញុំក៏សូមអរគុណសូមជម្រាបលា